ព្រៃមាត់ពួកម៉ែបងប្អូនជាទីគោរពរាប់អានបាទសុំវិច្ឆិកាបាទឪពុកស្រែកទាំងក្តីព្រួយបារម្ភហៅកូនពីក្រៅចំការលោកខាំពិសនាទាំងទឹកភ្នែកឲ្យកូនត្រឡប់មកផ្ទះវិញព្រោះម្ដាយកំពុងតែឈឺធ្ងន់នៅផ្ទះបាទបាទដូចដែលបងប្អូនបានជ្រាបរួចមកហើយមកពេលនេះមានឪពុកម្ដាយជាច្រើនគឺបាននាំគ្នាទៅស្រែកដល់ហอยហៅកូនកូនរបស់ខ្លួន ដែលពួនសងំនៅក្នុងចំកាអាមរិចរបស់លោកខំពិសនាមកដែលជាប្រធានគណៈបសម្ពនដើម្បីប្រជាធិបតេយ្យមកជាមួយគ្នានេះផងដែរនៅពេលនេះបាទមានវីដេអូរបស់លោកអ៊ំម្នេញមកត្រូវបានអ្នកលេងបណ្ដាញសង្គមមានការចាប់អារម្មណ៍យ៉ាងខ្លាំងបាទវីដេអូមួយឃ្លីបនេះថតបាននៅពេលដែលអ៊ំប្រុសបានស្រែកដល់ហោយហៅកូន របស់កូនបាទពីខាងក្រៅចំការអាមរិកបាទដោយលោកបានស្រែកទាំងទឹកភ្នែកបែបនេះថាកូនណាយកូននៅទីណាសូមកូនឲ្យមកជួបពុកផងព្រោះពេលនេះអ្នកម្ដាយរបស់កូនឈឺធ្ងន់ណាស់បាទនាងគីជាសំឡេងស្រែកដល់ឲ្យហៅបាទពីឪពុកហៅកូនចេញពីក្នុងចំការអាមរិកបាទបាទជាមួយគ្នានេះ បាទពាក្យសំដីធម្មតរបស់លោកអ៊ំបានធ្វើឲ្យមហាជនជាច្រើនមានការខ្លោចចិត្តអ َن ត់យ៉ាងខ្លាំងបាទនៅពេលដែលឃើញកូនគាត់ស្រែកហៅកូនទាំងទឹកភ្នែកនិងដោយក្តីព្រួយបារម្ភខ្លាំងបំផុតបាទប្រោះចង់ឲ្យកូននឹងត្រឡប់មករស់នៅជួបជុំជាមួយនឹងគ្រួសារវិញបាទកូនកូនបានឃើញជួបបាទមករកឪពុកវិញផងបាទ បានចឹងទឹកចិត្តរបស់ឪពុកម្ដាយគឺថាមានការអាណិតស្រឡាញ់កូនបានឲ្យឃើញកូនបានជឿទៅលើបបិជាជំនឿបានគ្មានហេតុផលទាំងនេះបានគាត់ក៏បានតាមមករកបានដើម្បីយកកូនគាត់ទៅវិញបានប៉ុន្តែបានភ័យច្រើនគឺបានកូនកូនដែលគេយល់ពីសម្ពន្ធរបស់មីបាក់គេរបស់គ្រូគេហ្នឹង បាទគឺគេកម្រនឹងអវិលត្រឡប់បាទទៅជួបជាមួយឪពុកម្ដាយវិញណាស់បាទមិនដឹងតាមកខាងមេប៉របស់គេហ្នឹងបាទប្រើមនោគមអ្វីទេបានជាលងបាទកូនចៅរបស់គេលងយ៉ាងដូចនេះបាទអរគុណសម្រាប់ការតាមដានទេសនារបស់ព្រឹទ្ធមពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ក៏សូមជួយចុច subscribe បាទដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានប៉ុទមានថ្មីថ្មីជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា